សម្រាប់បងបងចង់បានឈុត luxury សម្រាប់ផ្ទះណាបងបងអញ្ចឹងបងអាចប្រើប៉ុណ្ណេះបានប្រភេទ Townstar ចំនួនចុងក្រោយស៊េរីចុងក្រោយ T10 Max T10 Max អញ្ចឹងយើង update ជាមួយទុយោវាទុយោប្រភេទទុនលាស់ល្អ300បាបងបងប្រភេទនេះអញ្ចឹងយើង update មួយសុង Quick Connect មកតំណខាងម៉ាស៊ីនយើង update Quick Connect ខាងនេះវិលកបានអញ្ចឹង inox វិលកបានហើយខាងមុខនេះមានគ្រាប់បាញ់វាហើយកែកែ original Townstar 3600 PSI ពី250បាបងប្អូនអញ្ចឹងយើងប្រើជាមួយម៉ាស៊ីន T10 Max នេះអឺ140បាហើយ3000 3000វ៉ាត់សម្រាប់លីត្រវា9.5លីត្របងប្អូនអានេះ spec original វាហើយប្រភេទនេះស៊េរីចុងក្រោយយើងមានប៊ូតុង VCB នៅខាងនេះអានេះភ្លើងអត់ស្មើឬអីវាលោតកន្លែងហ្នឹងអញ្ចឹងបងអាចប្រើទៅមានអារម្មណ៍ថាប្រើដោយទំនុកចិត្តប្រើដោយសុវត្ថិភាពណាហើយកន្លែងនេះយើងមាន leakage បានន័យថាជាបចរន្តបើមានជាបចរន្តអីវាផ្ដាច់ផ្ដាច់ភ្លើងអញ្ចឹងយើងប៉ះម៉ូទ័រក៏វាអត់ឆក់ដែរដោយសារវាផ្ដាច់មុនអញ្ចឹងយើងស្រួលប្រើបងប្អូនកន្លែងនេះយើងសេរីទឹកសេរីទឹកឲ្យក្បាលវាហ្នឹងគឺមមតាំងប្រភេទនេះបងអញ្ចឹងឃើញវាស្រូបលក្ខណៈយួរដៃប៉ុន្តែវាកម្លាំងវាខាងក្នុងធំជាងម៉ាស៊ីនធម្មតាធំជាងអឺ X7 Pro ផងបង X7 Pro បាន2100វ៉ាត់មួយនេះ3000វ៉ាត់ហើយយើងមាន model ធំជាងនឹងមួយទៀតបញ្ចូលដែរអឺ80 meg 80 meg ក៏វាធំជាងនឹងដែរបងអញ្ចឹងបើបងបងប្រើ detail ឬក៏លាងបិទស្កុតបិទ film អីយើងប្រើប៉ុណ្នេះខ្លាំងធានាមកខ្លាំងជាមួយយើងសាក់ទឹកជូរអរគុណ។